Tell me your channel and I'll be everything. United វីដេអូមិនតាន់អស់ទេបងអូនណាខ្ញុំដើរមកកន្លែងក្បាលដែលកន្លែងគេបើកបងអូនចកោតគេហ៎ហើយឥឡូវនេះគឺចូលមកគឺមានកន្លែងបន្ទប់គេអង្គុយប្រហែលយើងអង្គុយញ៉ាំអីដឹងបងនិយាយទៅបងអូន100ឆ្នាំជាងហើយវាកន្លែងគេគឺស្អាតចាគឺមានចក្រានបាយមានអីទំនើបហ្មងណាដូចជាយើងបច្ចុប្បន្នឥឡូវចឹងណាការបន្ទប់ទឹកគេបងនិយាយទៅទំនើបហ្មងដូចយើងឥឡូវចឹងណាបងអូនចា តែវារយៈពេលវាយូរហើយ100ឆ្នាំជាងទៅហើយបងអូនចាកប៉ាល់នេះហើយគេមិនយកតាណាទេគេទុកតាំងវិពណ៌លក់សវត្តឲ្យអ្នកទស្សនាគេចូលមកមើលចឹងថាវាមានអីខ្លះវានៅខាងក្នុងមានអីចឹងណាហើយគេរកលុយចំណូលចូលបានច្រើនមែនតើបងអូនពីព្រោះគេទិញសវត្តចូលទៅមើលចឹងណាដូចជាខ្ញុំអីចឹងបងបងអីចឹងទៅចូលទៅមើលចង់ដឹងថាវាមានអីខ្លះចឹងទៅ ហើយវាខាងក្នុងបងអូនស្អាតដូចយើងនៅផ្ទះអញ្ចឹងណាហើយមានបន្ទប់មានអីចឹងទៅហើយធំខ្លាំងណាស់បងអូនអើយបន្ទប់ទឹកគេបងអូនចាគឺខ្ញុំដើរថតហើយនេះគឺកន្លែងដេកចឹងទៅកន្លែងគេដេកមានកញ្ចក់មានអីចឹងណាបងអូនឥឡូវដាក់មួយសិនប្តីខ្ញុំថាដល់តែថតអញ្ចឹងប្រយ័ត្នថតថតឃើញខ្មោចបងអូនហើយប្តីខ្ញុំបកកែមាត់ល្អិលមែនតែនតែហ្មងប្តីខ្ញុំថាសិតតែកប៉ាល់ពីមុនពីមុនហើយមានខ្មោចមានអីថាអញ្ចឹងឯងហើយអឺគេតាមមើលបងអូនចេះថតចឹងណាយើងបានដើរលេងថតចេះជូនបងអូនមើលចឹងទៅខ្ញុំចេះតែធ្វើបរហោះឲ្យបងអូនស្គាល់បងអូនមិនបានមកមួយខ្ញុំចាដូចជាបានអញ្ចឹងបងអូនចាគឺខ្ញុំចែករំលែកបងអូនទស្សនាទាំងអស់គ្នាចឹងទៅហើយបើខ្ញុំនិយាយខុសលើលុបត្រង់ណាអីបងអូនក៏ប្រកាន់ណាពីព្រោះកាត់តវីដេអូបញ្ចូលសលេងប្រើប្រើយកតែម្ដងមិនដឹងខុសមិនដឹងត្រូវទេបងអូនហើយបើនិយាយទៅបងអូនវាកប៉ាល់នេះធំហើយស្អាតតាបងអូនកន្លែងគេដេកកន្លែងអីនេះកាលពីយូរហើយចាគឺកប៉ាល់ហ្នឹងរូបរាងវាបែបហ្នឹងពេលដែលអជិះឆ្លងទឹកហ្នឹងទៅហើយនេះគេមានវីដេអូកម្រងនេះសិតតែដែកបងអូននៅក្នុងកប៉ាល់ហ្នឹងណាពាក់កណ្ដាលគឺគេដាក់ដែកគេដឹកដែកមកបងអូនហើយគេគេមានកន្លែងគេគេងអញ្ចឹងទៅមានបន្ទប់ទឹកមានទីកន្លែងគេធ្វើម្ហូបធ្វើអីចឹងណាហើយមានអីទៀតបងអូនហើយមានប៉ុណ្្នឹងឯងចាវីដេអូខ្ញុំហើយកន្លែងនេះកន្លែងក្បាលកណោកប៉ាល់ហ្នឹងច្រឡំកណោតបងអូនហើយកន្លែងគេបើកចកោតគេបងអូនហ្នឹងឯងប្តីខ្ញុំបើកធ្វើដូចអ្នកចាស់bye bye ជួបគ្នានៅវីដេអូក្រោយណា។